បងប្អូនបានដឹងហើយហេតុអីបានជាដាក់លោកគ្រូសៅសានសៅយ៉ាន់ហ្នឹងនៅក្នុងការប្រកួតជុំទី1ឧទាហរណ៍ការប្រកួតរបស់សៅយ៉ាន់វិសាលជាមួយនឹងកីឡាករចិនឬក៏កីឡាករជុំទី1ហ្នឹងអរណាច្រឡំកីឡាករពេជ្រសង្ហៈជាមួយនឹងកីឡាករចិនជុំទី1ហ្នឹងអស់បានថាកីឡាករហ្នឹងប្រកួតទៅដូចបន្ទុកជំរងចម្រាស់គ្នារបៀបសង្ហៈជាមួយនឹងសៅយ៉ាន់វិសាលអញ្ចឹងសំណួរសួរថាតើលោកគ្រូសានសាយ៉ាន់នឹងដាក់បន្ទូឲ្យអ្នកណាអ្នកឈ្នះឡើងទៅប្រកួតបាច់ប្រត់ជួបជាមួយនឹងពេជ្រសង្ហៈតើពេលនោះលោកគ្រូសានសាយ៉ាន់នឹងដាក់បន្ទូឲ្យអ្នកណារវាងកីឡាករចិនបើសិនជាវាយអត់ត្រឡប់រវាងកីឡាករចិននិងកីឡាករពេជ្រសង្ហៈតើលោកគ្រូសានសាយ៉ាន់នឹងដាក់បន្ទូអ្នកណាឲ្យឡើងទៅជុំបាច់ប្រត់ជាមួយនឹងកូនគាត់បងប្អូនឆ្លើយមើលអានោះហើយដែលជាសំណួរចាំសួរទៅសហព័ន្ធថាហេតុអីបានដាក់លោកគ្រូសានសាយ៉ាន់ធ្វើជាតើក្រុមនៅក្នុងជុំទី1មិនដាក់អញ្ចឹងតែបងប្អូនខ្លះគាត់ខមមិនតែរឿងឈ្នះចាញ់គេឈ្នះសមហើយគេចាញ់សមហើយបងប្អូនអត់យល់ពីម្ដងខ្ញុំច្បាស់បើច្បាស់បងប្អូនខ្ញុំអត់និយាយរឿងចាញ់ឈ្នះរវាងកីឡាករទាំងពីរហ្នឹងទេកីឡាករពេជ្រសង្ហៈនិងកីឡាករសៅយ៉ាន់វិសាលគឺជាថ្នាលគុណខ្មែរមួយដ៏ល្អគឺជាកីឡាករមួយដ៏ល្អខ្ញុំឃើញការប្រកួតរបស់គាត់គឺល្អមែនទែនខ្ញុំជក់ចិត្តមែនទែនការប្រកួតរបស់គាត់ណាខ្ញុំចូលចិត្តគូប្រកួតហ្នឹងកីឡាករខ្លះបាយមិនបានគូនេះទេអត់បានទេធានបត់មួយពីរឿងពេជ្រសង្ហៈប្រកួតជាមួយនឹងសៅយ៉ាន់វិសាលខ្ញុំឃើញមានបងប្អូនគាត់ខមមិនហើយគាត់បានដាក់វីដេអូមួយនៅក្នុងខមមិនរបស់ខ្ញុំហើយខ្ញុំក៏បានឆែកមើលទៅខ្ញុំឃើញមែនអឺហើយខ្ញុំក៏បានផុសនៅក្នុងផេករបស់ខ្ញុំថាហេតុអីបានជាលោកគ្រូសានសៅយ៉ាន់ហ្នឹងគាត់ធ្វើជាចៅក្រមនៅក្នុងគូប្រកួតរបស់ពេជ្រសង្ហៈជាមួយនឹងកីឡាករចិននៅជុំទី1ហើយក៏មានបងប្អូនខ្លះគាត់មិនយល់អ្វីដែលខ្ញុំនិយាយគាត់អត់យល់ការផុសរបស់ខ្ញុំនោះខ្ញុំមិនមាននិយាយរឿងឈ្នះរឿងចាញ់ទេបងប្អូនអត់មាននិយាយឈ្នះចាញ់ខ្ញុំមកចង់និយាយឈ្នះចាញ់ព្រោះគូនេះខាងគ្រូពេជ្រសង្ហាគាត់បានដាក់ពាក្យបណ្ដឹងទៅសហព័ន្ធហើយសហព័ន្ធគាត់នឹងកំពុងតែរៀបចំដោះស្រាយរឿងហ្នឹងដែរហើយក៏មានបងប្អូនយើងមួយចំនួនគាត់នៅតែមិនយល់រឿង503032អីហ្នឹងគាត់នៅតែមិនយល់អញ្ចឹងជាដំបូងខ្ញុំនិយាយនឹង321501ឲ្យបងប្អូនបានយល់ទេចុះអាយ៉ាងហ្នឹងមួយចុះព្រោះមានបងប្អូននេះនៅតែមិនយល់ឃើញគាត់ខមមិននៅក្នុងเพจខ្ញុំគាត់ថាគាត់មិនអស់ចិត្តសោះចាញ់ប៉ុណ្ណឹងថាចាញ់ទៅគាត់មិនអស់ចិត្តទេហេតុអីក៏ឲ្យ50យ៉ាងហោចណាស់ក៏32ដែរបាទ50ក៏ចាញ់32ក៏ចាញ់ដូចគ្នាតែគាត់អត់យល់បងប្អូនរឿងបន្ទុក50ឬក៏អីហ្នឹងអា50ហ្នឹងមានន័យថា5នាក់ចៅក្រុម5នាក់គេឲ្យបន្ទុកឈ្នះជាឯកឆន្ទឈ្នះចាញ់ជាឯកឆន្ទណាអា50ណាហើយបើ32ទៅ32ហ្នឹងបានន័យថាមាន2នាក់ឲ្យឈ្នះហើយ3នាក់ឲ្យចាញ់ឬក៏មាន3នាក់ឲ្យចាញ់2នាក់ឲ្យឈ្នះវាអញ្ចឹងណា32ហ្នឹងហើយនឹង50គឺវាអញ្ចឹងទេណាបងប្អូនតែងតែយល់ច្រឡំហើយក៏អត់បានយល់មានបងប្អូនខ្លះក៏គាត់បានជួយចូលទៅខមមិនដែរថាវាមិនអា50ហ្នឹងមិនអា32ហ្នឹងមិនគាត់នៅតែមិនយល់អឺបងគាត់តែនិយាយថាធម្មតាកីឡាករវាយ5ទឹកអត់5ទឹកគូនឹងវាយតែ3ទឹកឯងវាយ3ទឹកទឹក1ទឹក2ទឹក3អញ្ចឹងហោះណាក៏មានគូណាឈ្នះមកទឹកដែរបានន័យថាអញ្ចឹងគាត់គិតអញ្ចឹងតែអាលក្ខណៈ50ឬក៏32នេះមិនមែនគេគិតអញ្ចឹងទេអមរាចៅក្រុមទី1ឲ្យបន្ទុកក្រហមឈ្នះណាចៅក្រុមទី2ឲ្យបន្ទុកក្រហមឈ្នះចៅក្រុមទី3ឲ្យបន្ទុកក្រហមឈ្នះចៅក្រុមទី4ឲ្យបន្ទុកខៀវឈ្នះតែក្រុមទី5ឲ្យបន្ទុកខៀវឈ្នះអានោះមានថា3 2ឃើញទេ3 2
បើសិនជាចៅក្រុមទាំង5ឲ្យពិន្ទុក្រហមជ្រះទាំង5នេះអាហ្នឹងហៅថា5 0បងប្អូនបងប្អូនត្រូវដឹងកុំឲ្យយល់ច្រឡំទៀតហើយកុំបកកាយគ្នារឿងហ្នឹងទៀតខ្ញុំនិយាយលើកមុនម្ដងហើយរឿងហ្នឹងទោះបីជាកីឡាករមង្គលក្រហមនេះជ្រះ3ទឹកអញ្ចឹង2ទឹកទៀតក៏ចាញ់ណាអញ្ចឹងចៅក្រុមផ្សេងផ្សេងទៀតមើលឃើញអញ្ចឹងគេឲ្យពិន្ទុសរុបទៅគឺឈ្នះម្នាក់ឯងតែក្រុមផ្សេងទៀតគេគាត់ឃើញអាហ្នឹងឈ្នះ3ទឹកអញ្ចឹងឃើញក្រហមឈ្នះ3ទឹកគេឲ្យឈ្នះមួយទៀតហើយអញ្ចឹងទាំង5នេះឲ្យដូចគ្នាហ្នឹងហៅ5 0លុះត្រាតែចៅក្រុមផ្សេងទៀតឲ្យចាញ់2នាក់ហើយចៅក្រុមផ្សេង3ទៀតឲ្យឈ្នះ3នាក់អាហ្នឹងបានន័យថាឈ្នះ3ចាញ់2អញ្ចឹងគេហៅថា3 2តែបូកទឹកគេបូកទឹកអញ្ចឹងគេបូកទឹក1ទឹក2ទឹក3ឲ្យមកឈ្នះ2ទឹកឈ្នះហើយឃើញគេមិនខ្វល់ឲ្យឈ្នះ2ទឹកឈ្នះ3ទឹកឈ្នះហើយឈ្នះ2វាយតែ3ទឹកទេកាលណាអ្នកណាឈ្នះ2ទឹកអ្នកនឹងឈ្នះហើយយល់ទេបងប្អូនហើយបើឈ្នះទាំង3ទឹកហ្នឹងអានឹងឈ្នះហើយមិនមែនថាដូចបងប្អូននិយាយថាគេវាយឈ្នះមួយទឹកនេះដែរមួយទឹកនោះដែរមិនគួរណាឲ្យ5 0អាចឲ្យ3 2ទេមិនមែនទេអានឹងគឺពិន្ទុជាឯកច្ឆន្ទ5 0ហ្នឹងគឺជាពិន្ទុឯកច្ឆន្ទគេឲ្យដូចគ្នាទាំងអស់បានតែគេឲ្យមួយខាងឈ្នះដូចគ្នាទាំងអស់អូខេឥឡូវចូលសាច់រឿងចូលសាច់រឿងនៅក្នុងការផុសរបស់ខ្ញុំបានផុសថាហេតុអីបានជាការប្រកួតម៉ារ៉ាតុងដែលមានលោកគ្រូសានសាយ៉ាន់ហ្នឹងក៏មានកូនគាត់ប្រកួតនៅក្នុងម៉ារ៉ាតុងដែរចុះហេតុអីបានជាគាត់ទៅធ្វើជាចៅក្រមនៅក្នុងជុំទី1ចាក់ចាំច្បាស់អូនស្ដាប់ឲ្យច្បាស់នៅក្នុងជុំទី1រវាងការប្រកួតរវាងពេជ្រសង្ហៈជាមួយនឹងកីឡាករចិនខ្ញុំមិនជាចាំឈ្មោះប្រហែលទេកីឡាករចិនដូចជាយ៉ាន់សៀងខ្ញុំបានស្គាល់ទុកដែរខ្ញុំបានឃើញគេផ្សាយវីដេអូនឹងឲ្យខ្ញុំឃើញមានចៅក្រមមានសាវនឿនមានអីចូលធ្វើក្នុងនឹងដែរនៅជុំទី1ហើយក៏មានលោកគ្រូសានសៅយ៉ាន់ធ្វើនឹងដែរអញ្ចឹងហើយកន្លែងហ្នឹងដែរខ្ញុំផុសខ្ញុំអត់គិតរឿងអ្នកណាឈ្នះអ្នកណាចាញ់ទេខ្ញុំគិតរឿងកន្លែងថាហេតុអីបានជាការប្រកួតម៉ារ៉ាតុងហ្នឹងវាមិនតែប្រកួតមួយជុំនឹងណាបានថាមាន2ជុំអញ្ចឹងទៅ2ជុំឬ3ជុំទៅស្រេចតែកម្មវិធីធ្វើទៅប៉ុន្តែកម្មវិធីមាន2ជុំជុំទី1និងជុំទី2ដែលជាជុំផ្ដាច់ព្រាត់អញ្ចឹងជុំទី1ហេតុអីបានជាដាក់សានសាយ៉ាន់ធ្វើជាចៅក្រមកន្លែងហ្នឹងហើយដែលខ្ញុំដាក់ជាសំណួរទៅដល់សហព័ន្ធថាតើសហព័ន្ធគិតមិនដែរហេតុអីបានដាក់អញ្ចឹងកាលណាយើងដាក់បែបនេះគឺមានន័យថាវាអត់ប្រក្រតីទេបងប្អូនខ្លះក៏អត់យល់គាត់ថាមិនមែនមានតែសានសាយ៉ាន់មួយណាដែលធ្វើចៅក្រមហ្នឹងមាន4 5នាក់ទៀតតើដែលធ្វើចៅក្រមបងប្អូននិយាយអញ្ចឹងអត់បានទេច្បាប់គឺច្បាប់ហេតុអីបានគេដាក់អញ្ចឹងហេតុអីបានគេដាក់អញ្ចឹងហើយបានគេមិនអោយដាក់អញ្ចឹងព្រោះកាលណាកូនគាត់ប្រកួតដែរអញ្ចឹងអ្នកណាអ្នកណាគេដឹងដែរថាឧបសគ្គរបស់សៅយ៉ាន់វិសាលជាអ្នកណានៅក្នុងការប្រកួតម៉ារ៉ាតុនបងប្អូនឆ្លើយមើលតើឧបសគ្គរបស់សៅយ៉ាន់វិសាលជាអ្នកណានៅក្នុងការប្រកួត4នាក់ហ្នឹងបងប្អូនខមមិនដាក់មួយមើលតើឧបសគ្គរបស់អ្នកណាដែលសានសាយ៉ាសៅយ៉ាន់វិសាឧបសគ្គរបស់គាត់ខមមិនមួយមើលបងប្អូនខ្ញុំចង់ដឹងបងប្អូនគិតមិនដែរបងប្អូនយល់អ្វីដែលខ្ញុំនិយាយទេពេលខ្លះខ្ញុំនិយាយលឿនទៅបងប្អូនស្ដាប់អត់ទាន់ក៏ថាបានគឺខមមិនម្នាក់មួយមកដើម្បីយើងជជែកគ្នាអំពីបញ្ហានេះក្រៃលោអាចមានកន្លែងខ្លះយើងអាចកែប្រែបានអ
បាទអញ្ចឹងសង្ហៈសង្ហៈនឹងហើយបាទបាទពុទ្ធសពុខੰអូខេអញ្ចឹងបានន័យថាបងប្អូនយើងបានឆ្លើយមកហើយអញ្ចឹងឧបសគ្គរបស់សៅយ៉ាន់វិសាលគឺជាកីឡាករសង្ហៈអឺពេជ្រសង្ហៈណាបងប្អូនបានដឹងហើយហេតុអីបានជាដាក់លោកគ្រូសៅសសានសៅយ៉ាន់ហ្នឹងនៅក្នុងការប្រកួតជុំទី1ឧទាហរណ៍ការប្រកួតរបស់សៅយ៉ាន់វិសាលជាមួយនឹងកីឡាករចិនឬក៏កីឡាករជុំទី1ហ្នឹងអរណាច្រឡំកីឡាករពេជ្រសង្ហៈជាមួយនឹងកីឡាករចិនជុំទី1ហ្នឹងអបបានតែកីឡាករនឹងប្រកួតទៅដូចបន្ទុកជំរងចម្រាស់គ្នារបៀបសង្ហៈជាមួយនឹងសៅយ៉ាន់វិសាលអញ្ចឹងសំណួរសួរថាតើលោកគ្រូសានសៅយ៉ាន់នឹងដាក់បន្ទុកឲ្យអ្នកណាអ្នកឈ្នះឡើងទៅប្រកួតបាច់ប្រត់ជួបជាមួយនឹងពេជ្រសង្ហៈសំណួរដែលខ្ញុំសួរទៅនេះតើពេលនោះលោកគ្រូសានសៅយ៉ាន់នឹងដាក់បន្ទុកឲ្យអ្នកណារវាងកីឡាករចិនបើសិនជាវាយអត់ត្រឡប់រវាងកីឡាករចិននិងកីឡាករពេជ្រសង្ហៈតើលោកគ្រូសានសញ្ញានឹងដាក់បន្ទុកដែរណាឲ្យឡើងទៅជុំប្រាច់ប្រត់ជាមួយនឹងកូនគាត់បងប្អូនឆ្លើយមើលអានឹងហើយដែលជាសំណួរខ្ញុំសួរទៅសហព័ន្ធថាហេតុអីបានដាក់លោកគ្រូសានសញ្ញាធ្វើជាថៅក្រមនៅក្នុងជុំទី1ខ្ញុំដាក់អញ្ចឹងតែបងប្អូនខ្លះគាត់ខមមិនដល់រឿងឈ្នះចាញ់គេឈ្នះសមហើយគេចាញ់សមហើយបងប្អូនអត់យល់ពីបំណងខ្ញុំទាំងហើយទើបខ្ញុំ live ថ្ងៃនេះដើម្បីបកស្រាយពន្យល់ឲ្យបងប្អូនបានយល់ពីបំណងខ្ញុំអីថ្ងៃនេះប្រពន្ធចូលមើលដែរអូសួស្តីប្រពន្ធសំឡាញ់ថ្ងៃនេះទៅផ្ទះយើងតិចហើយបាទអ្នកខ្លះគាត់ឆ្លើយមកថាចិនជាឧបសគ្គរបស់កីឡាករបាទមានអ្នកឆ្លើយចិនច្រើនអូអូខេនឹងបានន័យថាគេនឹងដាក់បន្ទុកឲ្យចិនឈ្នះហើយឲ្យចិនឡើងទៅជួបកូនប្រុសរបស់គាត់ពីព្រោះទឹកដៃចិនរៀងស្ទើរជាងសង្ហៈបន្តិចណាបងប្អូនយល់ច្រើនណាឃើញទេបើសិនជាសង្ហៈវាយអត់សន្លប់គេឲ្យចិនឈ្នះហើយបាទនឹងហើយដែលជាបញ្ហាដែលខ្ញុំលើកមកហេតុអីបានជាអ្នករៀបចំកម្មវិធីអូដែលរៀបចំពីអ្នកដែលរៀបចំចាត់ចែងគណៈកម្មការឯហ្នឹងចៅក្រមអាជ្ញាការហេតុមកក៏ធ្វើអញ្ចឹងអានេះគឺជាការធ្វើប្រហែសឬក៏ជាចេតនាឬក៏ខាងស្ថានីយ៍ថោនឲ្យលឿនអត់ដល់បានធ្វើការអត់ត្រឹមត្រូវអញ្ចឹងអត់សុក្រិតអញ្ចឹងសុំច្បាប់មួយច្បាស់បងប្អូនខ្ញុំអត់និយាយរឿងចាញ់ឈ្នះរវាងកីឡាករទាំងពីរហ្នឹងទេកីឡាករពេជ្រសង្ហៈនិងកីឡាករសៅយ៉ាន់វិសាលគឺជាថ្នាលគុណខ្មែរមួយដ៏ល្អគឺជាកីឡាករមួយដ៏ល្អខ្ញុំឃើញការប្រកួតរបស់គាត់គឺល្អមែនទែនខ្ញុំជក់ចិត្តមែនទែនការប្រកួតរបស់គាត់ណាខ្ញុំចូលចិត្តគូប្រកួតហ្នឹងកីឡាករខ្លះវាយមិនបានគូនេះទេអត់បានទេគូឯងខ្លះគូល្បីប្រចាំប្រទេសយើងខ្លះវាយអត់បានដែរគូហ្នឹងផងណាអញ្ចឹងខ្ញុំអត់សុំនិយាយរឿងឈ្នះចាញ់រវាងគូហ្នឹងទេខ្ញុំនិយាយពីហេតុផលហេតុអីបានដាក់លោកគ្រូសានសៃយ៉ាន់ទៅធ្វើចៅក្រមជុំទី1អាហ្នឹងវាជារឿងមួយខុសដែលខ្ញុំមើលទៅឃើញខុសអញ្ចឹងបានខ្ញុំសួរថាតើសហព័ន្ធគិតមិនដែររឿងហ្នឹងទៅជាបងប្អូនខ្លះគាត់ខមមិនមកផ្ដេសដាក់ឲ្យខ្ញុំទៅវិញម៉ាំងរកស្ដីឲ្យខ្ញុំថាខ្ញុំហើយក៏មានបងប្អូនខ្លះក៏ចូលទៅជួយឆ្លើយខមមិនទៅក្នុងនេះហើយក៏អរគុណបងប្អូនជាច្រើនដែលបានជួយខមមិនតបបាទបងប្អូនខ្លះក៏អត់យល់នឹងហើយជាបញ្ហាដែលខ្ញុំចង់និយាយសម្រាប់ការប្រកួតរវាងគូទាំងពីរនេះវិញខ្ញុំនិយាយទៅចោះតាំងពីទឹកមួយដល់ទឹកបីមានការប្រកួតស្វិតស្វាញមែនទេពេជ្រសង្ហៈក៏ដើរបុកចូលរហូតកម្លាំងគាត់ល្អមែនទេខ្ញុំសូមសរសើរពេជ្រសង្ហៈសរសើរមែនទេប៉ុន្តែខាងសៅយ៉ាន់វិសាលនោះគាត់ក៏ប្រកែដែរគាត់ប្រកែធាក់កាត់ទាត់កាត់ជង្គង់កាត់ចូលបានច្រើនមកគាត់ព
ពីនឹងវាយទៅវាយមកចូលច្រើនដូចគ្នាអញ្ចឹងបន្ទុកវាបដិញគ្នាមែនទេបន្ទុកខ្ញុំមើលបដិញគ្នាខ្លះបន្ទុកបដិញគ្នាមែនទេទឹកមួយទឹកពីរបដិញគ្នាមែនទេឈ្នះឈ្នះលើសខ្វះគ្នាតិចតួចតិចតួចទេតិចតួចតិចតួចទេមួយវាយធ្ងន់មួយវាយបានច្រើនមួយវាយបានធ្ងន់មួយវាយបានច្រើនអានឹងបន្ទុកពិបាកដាក់ដែរអ្នកវាយបានធ្ងន់ខាង Q វាយបានធ្ងន់ជាងតែខាងអូខាង Q វាយខាងអីអឺខាងសៅយ៉ាំពិសាគាត់វាយបានធ្ងន់ច្រើនជង្គង់ពាត់គាត់ចូលបានធ្ងន់ច្រើនតែខាងខាងពេជ្រសង្ឃាគាត់វាយបុកបានច្រើនវាយចេញបានច្រើនទាំងជង្គង់ទាំងទាត់ទាំងម៉ាត់ទាំងអីគាត់ចេញបានច្រើនមួយស្រាលមួយធ្ងន់អានោះគេពិបាកដាក់បន្ទុកដែរណាខ្ញុំមិននិយាយរឿងនឹងច្រើនវិញឆ្ងាយទេកុំអោយបងប្អូនមានការយល់ច្រឡំទុកអោយគណៈកម្មការសហព័ន្ធគាត់នឹងដោះស្រាយរឿងនឹងទៅប៉ុន្តែកន្លែងខ្ញុំចាប់អារម្មណ៍មួយមានបងប្អូនគាត់សួរថាតើអានេះមិនខ្ញុំតែនិយាយបងប្អូនគេសួរខ្ញុំទេណាតើពេលខ្ទាស់ជើងកាត់ដួលនឹងគេអោយបន្ទុកដែរបាទខ្ញុំនិយាយនេះវាអាចប៉ះពាល់ដល់លោកគ្រូពេជ្រផាន់អធិស្ឋានលោកគ្រូពេជ្រផាន់អធិស្ឋានហ្នឹងខ្ញុំនិយាយរឿងនេះទេគេសួរខ្ញុំខ្ញុំក៏ឆ្លើយទៅថាតើការខ្ទាស់ជើងហ្នឹងគេអោយបន្ទុកដែរខ្ញុំបានឆ្លើយប្រាប់ដូចស្ថាថាបើសិនជាចៅក្រមនឹងអាជ្ញាកណ្ដាលមើលអត់ឃើញពេលខ្ទាស់ជើងមើលអត់ឃើញគេឲ្យបន្ទុកឲ្យគេឲ្យអ្នកណាមានព្រៀបជើងណាមានកម្លាំងរឹងមាំជាងមានចំហរឹងមាំជាងនឹងគេឲ្យអ្នកហ្នឹងឈ្នះឲ្យអ្នកហ្នឹងមានទម្ងន់ឈ្នះឈ្នះជាងអានេះបើសិនជាវាយទៅប្រហាក់ប្រហែលគ្នាវាយដាច់វាយដាច់អីប្រហាក់ប្រហែលគ្នាម្នាក់ទៀតឈ្នះលំនឹងរឹងគេឲ្យអ្នកហ្នឹងជាអ្នកមានព្រៀបជាងប៉ុន្តែបើសិនជាអាជ្ញាកណ្ដាលឃើញពេលនឹងប្រមានឲ្យអាខ្ទាស់ជើងពីក្រោយដូចយើងឲ្យពីទៅគេចាប់ជើងបានយើងយកជើងខ្ទាស់ពីក្រោយខ្ទាស់ចេះអាហ្នឹងគេអត់ឲ្យទេអាហ្នឹងខ្ញុំឃើញសង្ឃាក៏ធ្វើច្រើននៅក្នុងទឹកទី2និងទី3គេក៏ធ្វើបានច្រើនអាខ្ទាស់ជើងពីក្រោយអាហ្នឹងគេហានប៉ុន្តែអាញាកដាគាត់មើលឃើញឯងអាញាកដាមិនចេះតែមើលឃើញគាត់មើលតែខាងលើគាត់មើលតែខាងលើមើលក៏ចាំចាប់មើលកែងមើលអីចឹងទៅបាទខាងក្រោមគេខ្ទាស់មានឃើញគាត់អត់ឃើញទេក៏ប៉ុន្តែចៅក្រមអាចឃើញដល់ពេលដែលចៅក្រមឃើញយល់ថាយ៉ាងម៉េចនឹងចៅក្រមឃើញគេគេអត់ឲ្យទេហ្នឹងគេអាចណូតទុកឃើញថាខ្ទាស់ជើងខ្ទាស់អីចឹងគេណូតទុកចៅក្រមគេអត់ឲ្យទេអាហ្នឹងចឹងអានឹងខ្ញុំសូមចម្លើយឆ្លើយទៅកាន់បងប្អូនម្នាក់ដែលគាត់សួរថាតើការខ្ទាស់ជើងនឹងឲ្យបន្ទូអត់ខ្ទាស់ជើងបន្ទូនឹងគេអត់ឲ្យទេអានឹងខុសច្បាប់ខុសលក្ខន្តិកៈប៉ុន្តែបើអាញាកដាអត់ឃើញរួចខ្លួនហើយនឹងចៅក្រមអត់ឃើញរួចខ្លួនយើងធ្វើមិនលឿនកុំឲ្យគេឃើញតែគេឃើញគេចាប់បានយើងគេដកបន្ទូយើងឬក៏គេណូតគេកត់ចំណាំទុកដល់ពេលយើងបន្ទូផាផែគេដកបន្ទូយើងអាហ្នឹងតែបើបន្ទូគេបន្ទូយើងឈ្នះគេឲ្យឈ្នះហើយប៉ុន្តែបន្ទូផាផែអាខ្ទាស់ជើងខ្ទាស់អីហ្នឹងគេគេកាត់បន្ថយបន្ទុកយើងធ្វើយើងចាញ់ព្រៀបវិញអាហ្នឹងបើសិនជាបន្ទុកហាក់ហែលតែបន្ទុកយើងឈ្នះគេឲ្យឈ្នះហើយអញ្ចឹងអារឿងឈ្នះចាញ់ហ្នឹងខ្ញុំសុំមិននិយាយទុកឲ្យចៅក្រមគាត់នឹងសហព័ន្ធគាត់ជាអ្នកចាត់ចែងទៅប៉ុន្តែខ្ញុំឃើញនៅក្នុងទឹកទី2ខ្ញុំឃើញសាសសៅយ៉ាន់វិសាលមានកន្លែងមួយដែលគួរតែកែប្រែបងប្អូនដឹងកន្លែងណាដែលសៅយ៉ាន់វិសាលគួរតែកែប្រែនៅក្នុងទឹកទី2មានដឹងមើលបងប្អូនដែលបានតាមដានសុំឆ្លើយមួយមើលអ្នកណាឆ្លើយត្រូវខ្ញុំឲ្យខោខ្លីមួយខោបដាលមួយនៅក្នុងទឹកទី2សៅយ៉ាន់បានធ្វើកន្លែងមួយដែលខោខ្លីប្រហែលប្រហែលមួយបងប្អូនណាដឹងខ្ញុំឲ្យខោមួយខោបដាលមួយសូមមើលខមមិនខ្ញុំទុកពេលឲ្យកន្លះនាទីមួយនាទីចុះ